អញ្ចឹងមេរៀនអតីតកាលយើងមិនអាចបដូរអតីតកាលបានទេ ប៉ុន្តែមេរៀនអតីតកាលវាដាស់តឿនយើងឲ្យយើងប្រុងប្រយ័ត្ន ហើយធ្វើឲ្យរឿងនោះទៅរឿង ហើយរឿងនេះមិនមែនរឿង មិនមែនរឿងថ្មីរបស់កម្ពុជាណា ពីសម័យសង្គមរាជនិយមមានរួចទៅហើយតា ហើយតាំងពីមុនសម័យសង្គមរាជនិយមទៅទៀតណា ជំនាន់ប្រាំងខតមាន តែសម័យសង្គមរាជនិយមក៏មាន លន់ណុលកាត់ទោសបកូនណា ដកសញ្ជាតិ ដោយផ្អែកថាខុបគិតជាមួយបរទេស ប៉ុន្តែអ្នកដែលថាខុបគិតជាមួយបរទេសនោះ គឺបែរជាអ្នកយកបរទេសមកផ្ដួលរំលំអំណាចស្របច្បាប់របស់កម្ពុជាតាមរយៈរដ្ឋប្រហារ ហើយនៅក៏លើកងទ័ពចូលកម្ពុជាតែម្ដង។ នេះគឺជាការនិយាយរបស់ខ្ញុំខ្លាំងខ្លាំងតិចហើយណា ហើយតើហ៊ុនសែននិយាយដឹងតែលឺវាមកណា ហើយផ្អើលគេផ្អើលឯង ផ្អើលគេទៅផ្អើលដល់បង្កក់ទៅ។